ចាអូខេសួស្តីបងប្អូនតែជួនតាំងគ្នាណាសម្រាប់អតិថិជនចាដែលគាត់កំពុងតែត្រូវការស្វែងរកនៅប្រភេទឆាងមីក្រូសម្រាប់បំពេញសលេងនៅតាមកង់ដាក់តាមកង់3ផាសអាប់ឬក៏ដាក់តាមលឺឡានអីណាចាអញ្ចឹងឈុតនេះគឺតម្លៃវាស្គាល់ចាធូរថ្លៃសមរម្យតែម្ដងគឺមួយឈុតវាអត់តែ ចាឬក៏យើងចង់ដាក់តាមហាងឬក៏ដាក់តាមកន្លែងឃ្លាំងចាឃ្លាំងទំនិញឃ្លាំងអីដើម្បីយកក្នុងងាយស្រួលក្នុងការយើងនិយាយណាចាងាយកន្លែងដែលមានទីវាធំចាដើម្បីឲ្យមនុស្សលើបានជ្រៀមច្រើនហើយជាឆ្ងាយចាអាចជ្រើសរើសឈុតនេះបានអញ្ចឹងឈុតហ្នឹងគឺអស់តែ១៥០ទេគឺថាំងខ្សែឲ្យ១០ម៉ែត្រទៀតណាចាអញ្ចឹងវាឈុត១៥០របស់យើងគឺមានខ្សែ១០ម៉ែត្រមានឆាង១ម៉ៃក្រូហ្វូន២វ៉ៃឡេសម៉ៃក្រូហ្វូ